ខ្ញុំគ្រប់ជំនាញសូមពេលមិនដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាពិសេសណាលោកអុកញ៉ាស្រីចន្ទថនណែនាំបរទេសបើឲ្យស្គាល់រោងចក្រផលិតតុក្កតានៅក្នុងស្រុកជាស្នាដៃកូនខ្មែរពិតៗតែម្ដងបាទប្រិយមិត្តជាទីគោរពរាប់អានបាទនៅពេលថ្មីថ្មីនេះបាទបន្ទាប់ពីបរទេសបាទអញ្ជើញមកទស្សនកិច្ចនៅក្នុងបាទរោងចក្រមួយចំនួនដូចជារោងចក្រផលិតតុក្កតារបស់ខ្មែរបាទនៅពេលថ្មីថ្មីនេះបាទរោងចក្រផលិតតុក្កតាដោយដៃបាទដោយពលរដ្ឋខ្មែរនៅពេលនេះកំពុងតែទទួលបាននៅចំណាប់អារម្មណ៍និងភ្ញាក់ផ្អើលយ៉ាងខ្លាំងពីព្រោះថាបាទអាចមានរោងចក្រផលិតតុក្កតាដោយដៃបាទគឺមិនមែនជារឿងងាយនោះឡើយនៅក្នុងរោងចក្រនេះផងដែរមានការផលិតបាទតុក្កតាយ៉ាងច្រើនប្រភេទប៉ុន្តែការផលិតនៅមានកម្រិតនៅឡើយដោយសារតែបាទរោងចក្រនៅតូចបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like នៅរសៀលថ្ងៃនេះផងដែរត្រូវនឹងថ្ងៃទី26ខែកុម្ភៈឆ្នាំ2020លោកអុកញ៉ាស្រីចន្ទថនអគ្គនាយកក្រុមហ៊ុនបាយចែតគ្រប់គណៈដែរបាទទើបតែវិលត្រឡប់មកបំពេញការងារនឹងបេសកកម្មនៅប្រទេសរុស្ស៊ីរួចមកបានទទួលស្វាគមន៍នឹងអ្នកវិនិយោគបាទទុនមកពីប្រទេសកូរ៉េដោយនៅក្នុងនោះលោកអុកញ៉ាស្រីចន្ទថនបានមានការបញ្ជាក់ឲ្យដឹងផងដែរថានៅថ្ងៃទី26ខែកុម្ភៈបាទឆ្នាំ2020នេះដោយមានការចង្អុលបង្ហាញអំពីបាទអគ្គរដ្ឋទូតប្រចាំនៅប្រទេសកូរ៉េបាទថ្ងៃនេះបានទទួលស្វាគមន៍អ្នកវិនិយោគទុនបាទមកពីប្រទេសកូរ៉េដោយក្រុមហ៊ុនបាទ KIC ដែលជាក្រុមហ៊ុនវិនិយោគលើតំបន់ឧស្សាហកម្មមកទស្សនកិច្ចនៅក្នុងតំបន់អភិវឌ្ឍន៍បាទ Skyland បាទ Skyland 7NG បាទនឹងបានឆ្លៀតពេលបានណែនាំឲ្យស្គាល់អំពីរោងចក្រផលិតតុក្កតានៅក្នុងស្រុកបាទជាស្នាដៃកូនខ្មែរជាមួយនឹងគ្នានេះផងដែរលោកអុកញ៉ាស្រីចន្ទថនក៏បានមានប្រសាសន៍បាទបន្តទៀតថាប្រសិនបើមានបងប្អូនមានចំណាប់អារម្មណ៍បាទចង់កម្មង់ទិញតុក្កតាពីរោងចក្ររបស់ខ្ញុំបានបាទមានទទួលកម្មង់បាទតាមតម្រូវការផងដែរអាចធ្វើការទំនាក់ទំនងតាមរយៈលេខទូរស័ព្ទបាទខាងក្រោមនេះគឺ012 714 289ទន្ទឹមនឹងបាទដំណឹងដ៏ពិសេសនេះផងដែរបានធ្វើឲ្យប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសបាទពិសេសប្រជាកសិករសម្ដែងនៅអារម្មណ៍រំភើបបាទរីករាយក៏ដូចជាមានបំណងបាទសាទរខ្លាំងនឹងបានកោតសរសើរចំពោះលោកអុកញ៉ាស្រីចន្ទថនដែលបានខិតខំប្រឹងប្រែងអស់ពីកម្លាំងកាយចិត្តនៅក្នុងការតេទៀងអ្នកវិនិយោគទុនបាទដើម្បីចូលរួមចំណែកដល់ប្រជាជនបាទក៏ដូចជាប្រទេសកម្ពុជាបាទនេះគឺជារោងចក្រផលិតតុក្កតាបាទនៅក្នុងប្រទេសកម្ពុជាហើយជារោងចក្រ